សួស្តីប្រិយមិត្តនៅពេលនេះសូមលោកអ្នកស្មារៈបន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទនិយាយអញ្ចឹងតើអ្នកត្រូវប្រឹងធ្វើការខ្លាំងប៉ុណ្ណាទៅព្រះគម្ពីរកូឡូសចំពុខ3ខ23 ក្កអ្វីក៏ដោយដែលអ្នករាល់គ្នាធ្វើជួធ្វើឲ្យអស់ពីចិត្តទុកដូនជាធ្វើថ្វាយព្រះអម្ចាស់មិនមែនដល់មនុស្សទេព្រះគម្ពីរកលោសជំពូក3ខ23ព្រៃម្នាក់ស្ដាប់ចិត្តទីមទ្រីអស់រយៈពេល30ឆ្នាំដែលមេការម្នាក់បានធ្វើការសម្រាប់ជវាយម្នាក់ដែលបានប្រព្រឹត្តជំពូកគាត់យ៉ាងទៀងត្រង់និងយុត្តិធម៌ប៉ុន្តែគាត់មិនដែលដំឡើងប្រាក់ខែតាមអវ័យដែលគាត់ចង់បានឡើយ មេការម្នាក់នេះបានរអ៊ូថាចវាយខ្ញុំគាត់តែងតែចង់ឲ្យខ្ញុំធ្វើការយ៉ាងអអស់ពីចិត្តហើយគាត់មិនដែលស្គប់ចិត្តឡើយនៅថ្ងៃមួយម្ចាស់ក្រុមហ៊ុននេះបានហៅមេការម្នាក់នេះចូលមកហើយនិយាយថាខ្ញុំនឹងជូននិវត្តន៍នៅឆ្នាំក្រោយនេះហើយហើយខ្ញុំចង់ឲ្យអ្នកស្វែងផ្ទះមួយទៀតសម្រាប់ខ្ញុំសូមអ្នកធ្វើឲ្យល្អបំផុតចូលប្រៅសម្ពរិយសម្ងំដល់ល្អបំផុតនិងយកជាងដល់ជំនាញជំនាញបំផុតដើម្បីធ្វើវា ហើយនៅពេលដែលធ្វើរួចខ្ញុំនឹងចូលនិវត្តហើយសម្រាកពីការរស់ស៊ីរបស់ខ្ញុំហើយមេកានូបានគិតថាហេបើនេះជាផ្ទះចុងក្រោយរបស់គាត់ទៅហើយដូច្នេះខ្ញុំមិនចាំបាច់សម្រត់សំរាំងឬប្រោសម្ភារៈដល់លោកបំផុតទៅសង់វាឡើយលើសពីនេះទៅទៀតហេតុអ្វីដែលខ្ញុំត្រូវធ្វើវាឲ្យលោកបំផុតនោះបើខ្ញុំនឹងត្រូវស្វែងរកការងារថ្មីនៅឆ្នាំក្រោយដោយតែគ្នានឹង ដ o ជ្នេះមានការរូបនេះបានសង់ផ្ទះទាំងខ្ជីខ្ជាកេងនេះបន្តិចកេងនោះបន្តិចដើម្បីឲសល់លួយខ្លះចូលក្នុងហៅប៉ៅរបស់គាត់ផងដែរនៅពេលដែលផ្ទះត្រូវបានបញ្ចប់ចាវាយក៏បានហៅគាត់ចូលមកក្នុងការិយាល័យហើយបានហុចសော့ផ្ទះនោះឲ្យគាត់គាត់បាននិយាយថានេះកូនសាវយកទៅហេតុផលឲ្យខ្ញុំប្រាប់អ្នកឲ្យសង់ផ្ទះនេះយ៉ាងល្អបំផុតគឺដោយសារតែខ្ញុំគ្រួងចង់ឲ្យផ្ទះនេះដល់អ្នក ទូជារង្វាន់សម្រាប់រយៈពេលជាច្រើនឆ្នាំដែលអ្នកបានធ្វើការសម្រាប់ខ្ញុំគាត់ក៏បានចោះហត្ថលេខាលើកិច្ចព្រមព្រៀងផ្ទេកម្មសិទ្ធិផ្ទះហើយបានប្រកាសដល់មេការម្នាក់នោះព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់ពេញមួយជីវិតរបស់មេការម្នាក់នោះគាត់បានຮູ້នៅជាមួយផ្ទះដ៏អនគុណភាពដែលជាកម្មសិទ្ធិរបស់គាត់ទាំងគាត់បានដឹងថាគាត់អាចសង់ផ្ទះនេះឲ្យបានល្អប្រសើរជាងនេះសំណួរសួរថា នៅពេលដែលអ្នកធ្វើការងារមួយតើអ្នកត្រូវខំប្រឹងធ្វើការយ៉ាងខ្លាំងប៉ុណ្ណាសម្រាប់ការងារនោះឬក៏ធ្វើឲ្យតែរួចពីដៃធ្វើលំមុំលំមុំដើម្បីបំពេញចិត្តចវាយរបស់អ្នកដើម្បីក៏ឲ្យក្រាន់តែបាត់បង់ការងាររបស់អ្នកបើអ្នកជាសិស្សតើគោលដៅរបស់អ្នកក្រាន់តែប្រឡងឲ្យបានមួយជាប់មួយជាប់ឬក៏រៀនឲ្យបានពូកែបំផុតអស់ពីលទ្ធភាព មានប្រធានថ្មីម្នាក់បានចូលដល់គណៈកោរោងចាក់របស់គាត់ថាតើអ្នកបានធ្វើការនៅទីនេះរយៈពេលប្រហែលឆ្នាំហើយគណៈកោនោះបានតបទាំងស្នាមញញឹមថាគឺតាំងពីច ਵਾਈ របស់ខ្ញុំកំរាមបណ្ដឹងខ្ញុំចេញប្រសិនបើការងាររបស់ខ្ញុំនៅតែគ្មានប្រសិទ្ធភាពសំណួរបន្តទៀតចូលថាតើចាំបាច់ទៅខ្វល់រឿងនេះធ្វើអីបើអ្នកធ្វើការដោយខំបន្តិចបន្តិចបាន Head away ចាំបាច់ត្រូវធ្វើអីអស់ពិចិត្រធ្វើអី នេះជាសំណួរមួយដែលក្រុមមនុស្សចិញ្ចាច្រើនកំពុងតស៊ូវាជាផ្នែកគំនិតដែលគេគិតថាវាជារឿងឈ្កួតលីលាណាដែលខំប្រឹងធ្វើការខ្លាំងពេកបើអ្នកអាចបោកបញ្ឆោតខ្លះបានឬគេងបន្លំខ្លះបានជាមួយការងារដោយខំប្រឹងតិចតិចទៅបានហើយតើមានអ្វីកើតឡើងចំពោះការបដញ្ញាចិត្តចង់បានភាពប្រសើរបំផុតថ្មីថ្មីនេះខ្ញុំបានបើកមើលទោះលើគេហទំព័រជាង2000លាននៅលើអ៊ីនធឺណិត ដើម្បីស្វែងរកអត្ថបទតពតក្នុងព្រះធិណបទនេះប៉ុន្តែគម្ររនឹងរកបានព្រះធិណបទបែបនេះឡើយតោះជួយយើងមើលអំពីអ្វីដែលព្រះជាម្ចាស់រំពឹងទុកអំពីយើងវិញព្រះគម្ពីរចែងថាព្រះជាម្ចាស់ទាមទារនូវភាពល្អបរិផុតពីអ្នកហើយអ្នកខ្ញុំមិនក្រំតែជាភាពល្មមឲ្យរួចតែពីដៃនោះឡើយលោកស្វៈពូលបានបង្គាប់ពួកខ្ញុំបម្រើនៅក្នុងក្រុងកូឡូសថា កអ្វីក៏ដោយដែលអ្នករាល់គ្នាធ្វើជួធ្វើឲ្យអស់ពីចិត្តទុកដូចជាធ្វើថ្វាយព្រះអម្ចាស់មិនមែនដល់មនុស្សទេក្នុងព្រះគម្ពីរកូឡូសជំពូក3ខ23ហេតុអ្វីបានជាព្រះត្រូវខ្វាយខ្វាយថាតើខ្ញុំត្រូវធ្វើអស់ពីចិត្តឬក៏ធ្វើមួយលុំៗឲ្យរួចពីដៃតើអ្វីទៅជាការផ្សះផ្សាភ្ជាប់រវាងកិច្ចខំប្រឹងប្រែងរបស់យើងខ្ញុំនិងព្រះハរតេយរបស់ទ្រង់ទៅព្រះハរតេយរបស់ព្រះគឺចង់ឲ្យអ្នកខ្ល้ายជាអ្វីគ្រប់យ៉ាង ដែលអ្នកអាចខ្លាយទៅជាបានអ្នកជានរណានៅថ្ងៃនេះគឺជាព្រះអំណោយទានរបស់ព្រះចម្ពោះអ្នកប៉ុន្តែអ្វីដែលអ្នកនឹងខ្លាយជានៅថ្ងៃអនាគតគឺជាអំណោយរបស់អ្នកថ្វាយដល់ទ្រង់វិញព្រះជាម្ចាស់បានប្រទានដល់អ្នកនៅទីពកសលអំណោយទានសមត្ថភាពដ៏ច្រើនសន្ធឹកសន្ធពឲ្យធ្វើការងាររបស់អ្នកយ៉ាងអស្ចារ្យពិចិត្រគឺជាអ្វីដែលអ្នកត្រូវការដើម្បីសម្ដែងសក្តានុពលរបស់អ្នកការធ្វើការងារយ៉ាងអស្ចារ្យពិចិត្ររបស់អ្នក ផ្ដាល់ជាប្រយោគដល់អ្នកមិនមែនដល់ជីវាយរបស់អ្នកឡើយជាចុងក្រោយស umn ឹកចាំថាការប្រាជ្ញាចិត្តចង់បានភៀប្រសាបំផុតមានលក្ខណៈខុសគ្នាពីភៀបឥតខ្ចោះនិយមដែលមិនចេះឬក៏មិនដែលពេញចិត្តជាមួយអ្វីដែលអ្នកធ្វើឡើយការប្រាជ្ញាចិត្តចង់បានប្រសាបំផុតមានន័យថានៅពេលយប់អ្នកបាត់ភ្លើងចូលកេងទាំងຫນួយហត់ប៉ុន្តែអ្នកស្កប់ចិត្តដោយសារតែអ្នកដឹងថា អ្នកបានធ្វើការងាររបស់អ្នកយ៉ាងអស់ពីចិត្តបែកញើសស្រួលខ្លួនហើយអ្នកគ្មានអ្វីត្រូវខ្មាស់គេដែរនៅថ្ងៃណាមួយអ្នកអាចនឹងរស់នៅក្នុងផ្ទះដែលអ្នកបានសង់តើនៅណាអ្នកនឹងដឹងទៅសុមគុណសុមព្រះប្រទៀនពោខគម្ពីយងសម្រាប់អានបន្ទែមនៅក្នុងព្រះគម្ពីរសាសនាចំពုပ်9ខ1ដល់ខ10 អ mb ាញ់មាញ់នេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអអាស័យដ្ឋាន info@guidelines.org